ก็เติร์จึงปีชนำเลือนนั่นต่อคณีจ้าหลังดอทไงล้างเตียกวาดห้าเมียนนาเตี้ยจ้าเมียนแต่เตียบอตนางมีนังไอจ้าเคยแต่สมรรถภาพตนางเองการนะเคยสมรรถภาพบอมจ้าแบรนด์ชื่อเนาะพอไงนิดดาวแต่รีวิวเตียเก๋โดยกับหมอรีวิวเตียครูนไอดอเลยเตียครูนไอทอดบ้านเพลดเลยซาแต่ละวันตูนจังให้เมียนแต่ไปยบเตได้จะไปเรียนงัดในขนมการมาเล่นเตียกวาดมารีวิวเตียกวาดให้ได้กวาดปริทมพลังมองต้องเอาคณีจ้าบอลใหญ่ปีพลังเตียวันโจใบเตียไวโจคณีนี่บันใหญ่ปีได้จ้าจังบันใหญ่ปีเตียนี่เทียบเปิดเตอร์ติงตะกบายมาเลี้ยนนี่แต่บกแตงเด็กก็บกแตงการปริได้แทมต่อคณีดังเสียไว้จ้าได้คือทลายได้จ้าโจจัดปีเลี้ยนในดังมาเตียนังให้บักคลังทวีโจเตียกวาดไว้เนี่ยต่อคณีจ้านี่ดัดสตับการฉุกรอดยิ่งดัดพลิกนี่มันตรูปมองไงสำคัญทวีแต่เนื้อเตี้ยน่าจะสแกนจ้าดอแต่บางทวีฟ้าประเดี๋ยวชมในขนมหนังสลับบรินี่เนื้อบริบเมียนสำนักเนี่ยได้กดจังบ้านดำไหลได้ทูไทยแม้ให้แต่ทูไทยนะแกแต่ซ้ำรุ่มให้ต่ำหมได้ให้หนังเตี้ยทมมาต่อคณีต่อคณีอาจจะเราบริบเมียนสำนักนี่บ้านบัดเทียบไปจำเต้เตี้ยนี่คือดำไหลขมเตี้ยยงไม่น่าในจีบมองเนื้อต่อคณีปันใต้ต่ำหมบ่เวียบ่เมื่อเต้คือทงเชียงหมองจ้านั่งวิจิการจะเราการสลายบ่เยิงเต้จ้าให้บสลองเว้นยังแกเมียนคลาสสิกมาตั้งแกเมียนโมเดิร์นมาตั้งให้เมื่อตุ่มหอมเตียจะได้ตั้งยมรีวิวจูในสำหรับเนี่ยได้กดจับอารมณ์บริเวณมีนสำนักอาจจะมาเมื่อวิดีโอนี้บ้านก่อนแต่ถ้าจะเขียนใบก็กระทงทะเลได้ให้คือจะแก้จับบ้ามาจับเตียตัวมองตัวเนี่ยจะตะนางยมนั่งไอให้เดเปเสียบแต่ถ้าโจตะดอนละกะไรจะเขียนงูดจะยมจับอารมณ์จึงแก้ตัวเนี่ยตั้งไออัดคือตัวตะเกาะแกมีนตัวเตี้ยยัยมันถ้าจะจมเมืองจะไอนึงบ้านมากับเพลย์cáiเผลอทัดเตี้ยได้cho nghỉ trắng á Đập ảnh miễn theo miên này ọc thả ọc นี่ขอนแต่มาพนัยในมาจวนนี่นะต่อคณีจ้าโอ้มือมาถัดทมมาเถิดแต่ลังแต่ดอจวนเลยวิ่งเหม็นหัดแต่แย่ไอ้กระไรนี่เว้นจากก็ชนัยเธอจะแขนใบซ้ำต่อคณียัยเต้วิซอได้ทมตะเหลียยังแย่เต้บริวิมินสำแหน่งไอ้ดำไหลคืออันยี่บรรทัดซ้ำร่มมองแต่เนี้ยต่อคณีก็ติ้งตั้งปีกการสมเมินเชียงมินในแท้การจนวนน้องก็ติ้งอัตอนบกกรือเตไอ้เวลาบอกก็คือชื่อเวลาได้ไกลเดียดใต้คนละท่าน่ะไปเด็กก็เด็กกัวเต้ให้โบกจมูกหนึ่งการเด็กก็ติ้งได้บริทานเต้อาจโจจัดปีเลียนในได้นั่งไงคณีเถิดดังจะไปคลาดได้ใครยังเตี้ยมีนได้ให้ได้กวดได้ซาแต่กวดเถิดทั่วเคลียงพ่องให้น้ำมวยเตี้ยก็เถิดทั่วกระไหลสมับโกนเลี้ยงจังเตอใจให้นี่ก็โจมาลุกลอยจ่าประตูโกนกับหลักโกนกับหมองเกยยัยเตอประตูมวยก็ท่อมหมองเนี่ยเอาคนนี้จ่านี่ประตูไม่ขู่แซ่ดีขอนแต่ประตูไม่ขู่แซ่นะเนี่ยเอาคนนี้จะคือขั้นใจยัยมองใบบุญพนัยมองให้ยัยเตอปีจวนนะต่างจวนตีมวยจวนตีปีคือทาประตูตุ่มหอมทงโดยคนนี้กลายในวันจะกระทำสเตอร์จัดหมองกลายประตูกดเกยนึงไงประตูมาคือมันเวรังด้านข้างแขวตุกสมัยเชียร์สัมปานี่จังเตอโอ้ยเตอตัวหมองง่ายเจ๊cáiมือปรีปรึกษาและตาวอนเนี่ยโอเคประตูมาโจตัวดอประตูกับแอลเนี่ยตอนนี้เจ๊เคยแย่ปีมาประตูตัวมาประตูเย่จำได้ชั่วแต่ยมโจตัวควายควัดนี่คือสัตว์ในขนมประตูแต่มวยเตะให้ประตูตักวันยาเนี่ยได้ชนะนั่งเจงมาชนะตามกับปูมาจ้ามองให้มาตักกาโชคไว้กับปูนั่งเนี่ยต่อแล้วนี่โอ้ยตัวให้จ้าคือถ้าเจงมาแกถ้าดมไรจัดมาจ้าไปพูดแต่ได้ไปปนก้อนกับปูผ่าพายกันเนี่ยเราไปเจงก็ด่านั่งเตอมวยเตอเงี้ยสูดด้วยกันเนี่ยมองให้ประตูกับอาเกี่ยมีประตูกับอาข้างประเดี๋ยวพ่อข้างปนพ่อเงี้ยนี่ประตูกับอาข้างประเดี๋ยวสมัยเมื่อตอนนี้จ้านี่ก่อนแต่ประตูกับอาข้างบดร้ายนะดอมลังไงhay ôi vậy từ sập khục mỏng á vậy men tình ní cái tình ắt đài tới tiền ní thôi nhưng mình trẻ tha bờ mũ đấy nhưng khơi bò bật hay bên vậy bị bật tung côn bạc quạt với cứ tha mà thông tần lìa vậy tới mà sần nắm mà sần nọc chất mà nhưng làm từ đó chọn tivi ấy cha chọn tivi nâng tâm bật miền chọn tivi chọn sky ba tiết bàn tay nhưng chơi lại không bay tại nhóm mau nó bay đặt tè quạt phơi mình toàn hao với tao khi cha mình toàn ban liệp bò ấy cái nhóm chơi lại từ đó lừa đây đi bật tung ping chụt bạc côn sấy bạc quạt đấy nè côn sấy bờ cha mới tới em dèm tàu hai bà xu tha sầm mẹp chặt nhom món nhom cất tha côn sấy bạc quạt á mà thầmแต่tha quạt hiển sâu hàng côn phò bạc quạt ấy nâng cứ bật tục bật nâng cái hơi đặt thông pe dây hay ní cứ bật tục côn phò tivi bạc quạt đấy là đặc nìa bật tục côn phò tivi bạc quạt nâng cứ tha cha bài modern hiện sạp xaและขณะใจมองcái bờ bài sự cung chẳng cái nè hai bà này quên cha cứ bật tục bong phò thông mò vậy cha má bật tục bong phò thông nâng cha cứ bật tục smart nâng micro xa cha nâng vậy tới cứ thông vậy cha bật tục ní cứ khó khăn thoáng đa cả lạiประตูได้ดักอ้างนั้นคือcáiกัดมาพนัยสมัยโยตัวประคบประตูโกนทีปีบักกวาดไอ้ข้างโกนผอกทองบักกวาดนั่นคือสลายพอตักบิด giờ chăm bạc rồi đã hai lại đặc biệt nó cứ chụp bạc rồi bạc con phò chụp bông quạt thành o
ហើយសំខាន់ដល់នេះដឹងមកចាចូលទៅដល់ហ្នឹងឃើញទឹកអប់អាតូមិចទៀតណានេះផ្ដាំផ្ញើទៅជាព្រឹកផងយ៉ាកូនប្រុសច្បងគាត់ចាហ្វេនអាតូមិចពណ៌ខ្មៅអូយយាយម៉ានសំបីតែខាងប្រុសក៏មានតុកសម្អាងរៀងខ្លួនដែរណាកំលេងសើចតាមពិតមានមួយជាន់ទៀតដែលគេហៅថាជាន់ Sky Bar ហ្នឹងជឿឡើងណាស់អូយធៀបពិតឡើងមកដល់ជាន់ទី2នេះក៏ចុកជើងផងដួលទៅហើយអញ្ចឹងសុំណាបងប្អូនចាចុះទៅវិញហើយប៉ុន្តែបើអ្នកដែលគាត់ចង់បានផ្ទះធំតម្លៃ7 លានអានេះខ្ញុំនិយាយតាមត្រង់ថាមិនមែនដីកែងទេប្រហែលជាទំហំផ្ទះដដែលហ្នឹងណាវាមិនដល់1 លានទេនិយាយទៅទំហំផ្ទះធំប៉ុណ្ណេះអាចតម្លៃត្រឹម60,000 ជាងទេបងប្អូនបើដីអត់ចំកែនិយាយចំទៅតម្លៃគឺវាខុសគ្នានឹងដីហើយបើផ្ទះគាត់នេះវិញចាខ្ញុំនិយាយតាមត្រង់ណាតាមពិតដីគាត់ប្រិចមួយសាហើយអញ្ចឹងតម្លៃផ្ទះហ្នឹងវាឡើងជាង1 លានហើយដល់តែពេលគាត់ទិញប្រិចទៅខាងស្ដាំមកចាហៀងទៀតនោះចាខ្ញុំអត់ដឹងហ្មងទេតែខ្ញុំដឹងថាវាមិនមែនថោកទេគ្នាដឹងស្រាប់ហើយដីដែលគេត្រៀមសាងសង់ផ្ទះហើយយើងទិញយកមកប្រគ្រប់ផ្ទះយើងនេះសំខាន់ហើយខ្ញុំនេះចាអង្គុយបិទម៉ាស់ធ្វើមិនដឹងដូចផ្ទះខ្លួនឯងអញ្ចឹងណាកន្លែងនឹងវារៀងស៊ីដែរចាសាឡុងក៏អែមហើយចុះមករៀងហត់អញ្ចឹងទៅយើងរីឡែកណាចាមិនធំតែប៉ុណ្្នឹងឯងចាអស់ប្តីមកបិទបន្ថែមជាមួយទៀតហើយប្តីខ្ញុំឲ្យតែឃើញម៉ាស់ហ្នឹងគឺចូលចិត្តហ្មងពពួកម៉ាស់ស៊ីកាហ្នឹងគឺ favorite របស់គេហ្នឹងខ្ញុំមកឲ្យតែពេលថាចូលស្តុកម្ដងដោយសារវាដាច់ស្តុកយូរអញ្ចឹងត្រូវតែដកមកកេះទុកឲ្យគាត់បើសម្រាប់ខ្ញុំវិញគឺខ្ញុំបិទឆ្លាស់គ្នាពណ៌លឿងផងពណ៌ស៊ីកាហ្នឹងផងតែបើប្តីខ្ញុំដឹងជាមិនចូលចិត្តបិទតែពណ៌ហ្នឹងពេលខ្លះធម្មតាជឿតែអស់នេះគាត់មនុស្សប្រុសជួនកាលទៅគាត់មិនចូលចេះញ៉ៃឆ្លាស់ចុះឆ្លាស់ឡើងដូចយើងមិនដឹងអូយនិយាយទៅគឺថាអារម្មណ៍ល្អហ្មងចូលដល់ផ្ទះនេះបបួប្តីបិទម៉ាស់ផាក់ collagen និយាយទៅដូចផ្ទះខ្លួនឯងអញ្ចឹងហើយខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតណាអ្នកតោះគ្នាកុំគិតថាអូយដល់កណអ្នកលក់លេខគេមានអស់ហើយអ្នកខ្លះមិនស្រួលលួចគិតទៀតចានេះតំណាងគេម្នាក់ផងគេមានប៉ុណ្ណឹងឲ្យចូលម្ចាស់ brand មីទៀតដឹងប៉ុណ្ណាទៅហើយឃើញជាក់ស្ដែងម្ចាស់ brand មីមានតែប៉ុណ្ណឹងឯងចាពាក់តែអាវកាផ្លេស្ពីទៅកបោបមួយចាកវលមកគូពាក់ផងចា review ជួយលើកទឹកចិត្តកូនចៅតំណាងចែកចាយចុងក្រោយមានស្អីទេបងប្អូនចាបង្កើតផលិតផលមកដូច collagen អញ្ចឹងដើម្បីសុខភាពព្រោះអីមនុស្សយើងឥឡូវនេះអាយុកាន់តែចាស់ជ្រេសម្រាប់ខ្សត់ខ្សោយអញ្ចឹងត្រូវតែថែទាំខ្លួនឯងជាពិសេសគឺសុខភាពហ្នឹងហ្មងញ៉ាំរបស់អីក៏ដោយរលុយមកដល់ចំណុចនេះហើយមានគ្រប់យ៉ាងហើយអញ្ចឹងអ្វីដែលខ្ញុំត្រូវគិតបន្ទាប់គឺខ្ញុំបង្កើត collagen នេះឡើងដើម្បីសុខភាពហើយនិងសម្រាប់របស់ខ្ញុំព្រោះថានៅពេលដែលជីវិតខ្ញុំដើរដល់ចំណុចមួយដែលខ្ញុំជួយតំណាងចៅចាយខ្ញុំឲ្យមានគ្រប់សពខ្ញុំអាចជួយឲ្យពួកគាត់មានជីវិតមួយជោគជ័យបបោអត់ខ្វះហូបអត់ខ្វះចុកនិយាយទៅគឺខ្ញុំសុបាយចិត្តពេកហើយអញ្ចឹងហើយអ្វីក៏ខ្ញុំមានដែរថ្ងៃនេះអញ្ចឹងតើអ្នកមិនបារម្ភទេអ្វីដែលខ្ញុំផលិតមកមួយគឺខ្ញុំយកស្នាដៃហើយខ្ញុំបញ្ជាក់ប្រាប់បងប្អូនហើយបញ្ជាក់ទៀតចាពាក់ព័ន្ធជាមួយនឹងការដែលជោគជ័យរបស់គាត់នេះគាត់មិនមែនថាអូមួយឆ្នាំមិនជោគជ័យដល់កម្រិតហ្នឹងទេឬក៏2 3 ខែអញ្ចឹងគាត់រហូតមកជោគជ័យកម្រិតហ្នឹងតើអ្នកដឹងហើយគាត់រហូតស៊ីមួយខ្ញុំគឺយូរឆ្នាំមកហើយពី brand មីមិនទាន់ផ្ទុះមានន័យថាយើងចាប់ដៃគ្នាកសាងគេឈ្មោះជួយជំរុញទឹកចិត្តគ្នាទៅវិញទៅមកជួយលើកតម្កើងផលិតផលដែលយើងលក់អញ្ចឹងណាបងប្អូនរហូតដល់យើងមានថ្ងៃនេះមានគ្រប់យ៉ាងគ្រប់គ្នាខ្ញុំបានធ្លាប់ប្រាប់អ្នកដែលគាត់នៅជាមួយខ្ញុំខ្ញុំចង់និយាយថាបើខ្ញុំមានខ្ញុំមិនឲ្យពួកគាត់ក្រទេហើយខ្ញុំតែងតែនិយាយលើកទឹកចិត្តពួកគាត់ថាបើសិនជាខ្ញុំជាមេពួកគាត់ឲ្យខ្ញុំមានបានតែឯងខ្ញុំនៅឲ្យពួកគាត់ខ្វះខាតនៅឡើយចាអាហ្នឹងក៏ខ្ញុំអត់សោយសុខដោយសប្បាយចិត្តដែរហើយគាត់ចាប់ដៃជាមួយខ្ញុំតាំងពី brand មីមានតែ1មុខ2មុខរហូតមកដល់ឥឡូវបងប្អូនដឹងស្រាប់ហើយអត់ក្រោម50មុខទេបើបូកទាំង Aston ហើយនិង Papa អញ្ចឹងហើយវាស័ក្តិសមហើយជាមួយនឹងអ្នកដែលគាត់មានការខិតខំប្រឹងប្រែងចុះបើគេរកស៊ីជាមួយយើងសូម្បីយើងម្ចាស់ brand យកមានអីសោះគេរកស៊ីជាមួយយើងគេមានសល់អីសោះសួរថាតើគេមានកម្លាំងចិត្តរកស៊ីដែរអត់ហើយត្រូវចាំមកបងប្អូនចាយើងអត់ត្រូវចំណាយអ្នកដតីទេយកភាពជោគជ័យរបស់អ្នកដតីយកមកលើកកម្លាំងចិត្តខ្លួនឯងបងប្អូនត្រូវចាំសម្ដីខ្ញុំប្រឹងចំគោលដៅគឺមានដូចគ្នាមិនថាបងប្អូនលក់អីក៏ដោយលក់លៀសក៏ដោយលក់កាហ្វេក៏ដោយចាលក់បបរលក់បាយលក់បុកល្ហុងចាឲ្យតែលក់ដាច់ហើយទាំងអស់គ្នាធ្វើឆ្ងាញ់មានគុណភាពគេចាំលក់អីក៏ដោយឲ្យតែលក់ដាច់គឺមានគ្រប់គ្នាឥឡូវខ្ញុំគុណលេងជួនកាលកាហ្វេអ្នកខ្លះលក់មួយកែវ1 រៀលកន្លះណោះជួនកាលមួយកែវគាត់ចំណេញតែ5កាក់ឯងបងប្អូនចុះមួយថ្ងៃគាត់លក់បាន 4-5,000 កែវហើយមួយខែគាត់លក់ប្រហែលទៅនិយាយចាំផលចំណេញគឺអាស្រ័យទៅលើបរិមាណនៃការលក់និងសន្ទុះនៃការគ្រប់គ្រងហើយខ្ញុំទម្រាំតែមានថ្ងៃនេះទម្រាំតែខ្ញុំចេញអីក៏ផ្ទុះចេញអីក៏លក់ដាច់ដែរក៏ខ្ញុំសាងទំនុកចិត្តពីភ្ញៀវមិនមែនតិចឆ្នាំដែរដល់ថ្នាក់មកដល់ពេលនេះគេទុកចិត្ត brand មី brand Papa brand Aston ចេញអីក៏មានការគ្រប់គ្រងរហូតដល់ខ្ញុំមានលទ្ធភាពបើករោងចក្រចឹងហើយគ្រប់យ៉ាងបានពីការតស៊ូហើយស្មោះត្រង់អត់មានអីដែលបានមកដល់ងាយទេអរគុណច្រើន